ត្រីបំពងជូអែមស្នាដៃក្មួយស្រីសងរាស៊ីរសជាតិឆ្ងាញ់ខ្លាំងបងប្អូនមកមើលពីរបៀបធ្វើរបស់គេហើយបើថាគ្រឿងផ្សំរបស់គាត់បងប្អូនគឺរៀបចំតាមលំដាប់លំដោយមើលទៅដូចអ្នកអាជីពអញ្ចឹងណាសម្រាប់ការតបតែងអត់មានអីច្រើនទេតែគ្រាន់ឃើញហើយដឹងតែចង់ញ៉ាំហីបងប្អូនហើយតោះបងប្អូនឡើយហ្នឹងមកមើលពីរបៀបធ្វើរបស់គាត់ទាំងអស់គ្នាជាដំបូងគឺគាត់ត្រូវការយកត្រីឡាតយ៉ារបស់គាត់ហ្នឹងយកទៅធ្វើលាងសម្អាតឲ្យបានស្អាតហើយទៅគាត់យកមកចៀនបងប្អូនចៀនឬក៏បំពងនឹងឯងតែអត់មានដាក់ម្សៅទេបងប្អូនឆ្អិនរួចរាល់ហើយគាត់ចាប់ផ្ដើមដួសទុកម្លាយសិនឥឡូវនេះដល់វគ្គចម្អិនលើកទី2ខ្លាញ់របស់យើងបើចាំចោលទេគឺគាត់ត្រូវការបំពងខ្ទឹមសរបស់គាត់រហូតទៅរៀងឡើងឈ្ងុយពេលឈ្ងុយប៉ុណ្ណឹងហើយគាត់ក៏ត្រូវការប្រើស្ករត្នោតឬក៏ស្ករពីងយើងបងប្អូនបន្តកូរទៅកូរមករបៀបនេះរហូតទៅរៀងរលាយអស់ទើបគាត់ដាក់បន្លែចូលហើយបន្លែរបស់គាត់មានដូចជាការ៉ុតប៉េងប៉ោះខ្ទឹមបារាំងហើយនិងម្ទេសផ្លោកគាត់កាត់វាជាកង់តូចតូចរបៀបនេះបងប្អូនប៊ីចេងដាក់មិនតិចម្សៅស៊ុបរ៉ូឌីដាក់មិនតិចហើយចំណែកទឹកត្រីគឺគាត់មិនចោលទេគឺគាត់ត្រូវការដាក់ដែរបងប្អូនដើម្បីឲ្យរសជាតិឆារបស់គាត់នឹងលក្ខណៈថាឈ្ងុយល្អហើយចំណែកទឹកម្ទេសដបរបៀបនេះបងប្អូនគឺគាត់ដាក់ប្រហែលជាកន្លះស្លាបព្រាបាយដែរតែប៉ុណ្ណឹងកូរទៅកូរមករហូតទាល់តែរៀងឡើងឆ្អិនបន្លែមកហើយភ្លក់មើលសាបប្រៃបងប្អូនទៅយើងយកមកស្រោចពីលើត្រីរបស់យើងតែម្ដងប៉ុណ្ណឹងបងប្អូននិយាយពីថាឆ្ងាញ់យូរតណាមអស់តែចុងក្រោយគឺយើងត្រូវការដាក់ស្លឹកខ្ទឹមហើយនឹងម្ទេសរោយរបៀបនេះបងប្អូនមើលទៅពណ៌ឡើងខ្ចីហើយសម្រាប់រសជាតិវិញបងប្អូនគឺឆ្ងាញ់ខ្លាំងមែនតើនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណគ្រប់លា